និព ්‍ර ឹកថ្ងៃពុ த் 13រោចខែពិសាឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី17ខែឧសភាឆ្នាំ2023នេះសម្តេចកុលាហោមសខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានអញ្ជើញដឹកនាំកិច្ចប្រជុំអន្តរក្រសួងដើម្បីពិនិត្យនិងពិភាក្សាលិខិតនៃព្រះរាជចក្រិតស្ដីពីក្រុមមង្ងីអកញានៅទីស្ដីការក្រសួងមហាផ្ទៃ សម្ដេចក្រឡាហមសខេងបានគុម្ពបញ្ជាក់ថាបន្ទាប់ពីឆ្លងកាត់កិច្ចប្រជុំពិភាក្សាជាច្រើនលើកកិច្ចប្រជុំនៅថ្ងៃនេះជាកិច្ចប្រជុំចុងក្រោយសម្រាប់ការពិនិត្យនិងពិភាក្សាលោកសក្តិព្រៀងព្រះរាជឫជក្រិតស្ដីពីក្រមងាអកញាមុននឹងដាក់ជូនសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចនិងចៅហត្ថលេខាទូតថ្លៃព្រះមហាក្សត្រ ស <mí> ម្ដេចកុលាហោមបានរំលឹកថាទូនីតិអក្ញាក្នុងសង្គមខ្មែរបានកើតមានឡើងតាំងពីមុនសម័យអាណាព្យាបាលបារាំងមកម្លេះក៏ប៉ុន្តែតាមការស្រាវជ្រាវបានបង្ហាញថានានសម័យនោះតម្លៃឬទូនីតិជាអក្ញាមានការខុសប្លែកពីសម័យបច្ចុប្បន្នទបិតអក្ញាពេលនោះសម្ដៅលើទូនីតិជាអ្នកដឹកនាំមន្ត្រីឬអសេរជនជន់ចុះគពោះដែលកាន់កាងារជាតិឧទាហរណ៍អក្ញាចាក់ទស្សដំទាំង4ជាដើម សម្ដេចកលាហោមបានទាញយកខ្លឹមសារក្នុងសេចក្ដីរបស់លោកស្រីត្រងងារដែលបានបញ្ជាក់អំពីទួលនីតិអកញាចាក់តុកស្ដំទាំង4រួមមានអកញាយមរាជសម្ដៅលើរដ្ឋមន្ត្រីក្រសួងយុតិធធមអកញាកលាហោមសម្ដៅលើរដ្ឋមន្ត្រីខាងកងតពជើងទឹកអកញាវៀងរដ្ឋមន្ត្រីក្រសួងប្រាសបរមរាជវងនិងអកញាចក្រីរដ្ឋមន្ត្រីខាងកងតពជើងគោកជាដើម សម្ដេចឧបនាយករដ្ឋមន្ត្រីបានបន្ថែមថាបច្ចុប្បន្នកម្ពុជាមានអនុក្រឹត្យមួយពាក់ព័ន្ធនឹងអង្គញាដែរហើយរដ្ឋក៏បានផ្ដល់ក្រមងារអង្គញាជូនដល់បណ្ដាសពរោះជនមានទឹក70សពរោះជួយជាតិនិងប្រជាជនហើយក៏មានលំដាប់អង្គញាចំនួន3ដែលរួមមានអង្គញាអ្នកអង្គញានិងលោកអ្នកអង្គញាព្រមទាំងមានសមាគមធ្វើកាងារពាក់ព័ន្ធនឹងអង្គញាត្រូវបានបង្កើតឡើងជាបន្តបន្ទាប់ សម្រាប់សេចក្តីព្រៀងព្រះរាជក្រឹត្យស្ដីពីក្រមរងងាអង្គញាសម្តេចកុលាហូមអបនយោរមន្ត្រីបានមានប្រសាសន៍ថាព្រះរាជក្រឹត្យនេះបានកំណត់អំពីគោលការណ៍លក្ខខណ្ឌបែបបទនីតិវិធីក្នុងការផ្ដាល់ក្រមរងងាអង្គញាដើម្បីផ្ដាល់ការលើកទឹកចិត្តដល់រូបវ័ន្តបកុលជាប្រជាប្រតខ្មែរមានគុណបំនិចផ្ដាល់ខ្លួនចូលរួមអភិវឌ្ឍនិងកសាងជាតិមាតុភូមិសម្តេចបញ្ជាក់ទៀតថាព្រះរាជក្រឹត្យនេះក៏បានកំណត់អំពីការគ្រប់គ្រង ការបញ្ចប់មុខងារអកញាដើម្បីធានាបាននូវសេចក្តីស្លាយថ្ណោទំនៀមទំលាប់ប្រពៃណីល្អស្នាប់ធ្នាប់សាធរណៈសន្តិសុខជាតិនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមហើយប្រតិกิจនេះក៏បានកំណត់ក្រុមងារអកញាជា3លំដាប់ដែរគឺលំដាប់ទី1លោកអ្នកអកញាលំដាប់ទី2អ្នកអកញានិងលំដាប់ទី3អកញា យោងតាមសក្តិប្រៀងព្រះរាជក្រឹត្យស្ដីពីក្រមមងីអកញាព្រះរាជក្រឹត្យនេះមាន10ចម្ពុចចែកអំពីបទបញ្ញត្តិទៅស្ថាប័នមានសមត្ថកិច្ចលក្ខខណ្ឌនិងលក្ខណៈសមបត្តិដែលត្រូវផ្ដាល់ក្រមមងីអកញាយន្តការវិដំឡៃឯកសណ្ឋានផ្លូវការរបស់អកញាសិទ្ធិកាតព្វកិច្ចការបញ្ចប់ក្រមមងីអនន្តរបញ្ញត្តិនិងអវសាននៃបញ្ញត្តិ